ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំបង្ហាញពីរបៀបធ្វើ
ប្រសិនបើបងប្អូនចូលចិត្តវីដេអូមួយនេះសូមជួយ Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថានឹងចូលចិត្តវីដេអូមួយនេះសូមជួបគ្នាវីដេអូក្រោយទៀតជម្រាបលា